ទេសភាពនៅកន្លែងនេះស្អាតតតែមែនទេហើយអ្នកទាំងអស់គ្នាហើយតិចឃើញទេសភាពបែបនេះមានភ្នំមានទឹកកន្លែងថតរូបបែបនេះតិចច្រឡំថានៅឲ្យខាងខេត្តកពតអីណានិយាយទៅកន្លែងនេះមិនមែននៅខេត្តកពតទេតែមានជួរភ្នំមានទឹកអីហ្នឹងស្តៀងខេត្តកពតខ្លាំងមែនតើនេះសប្បាយមើលតែភ្នំឯណាមើលទេសភាពភ្នំនិយាយទៅភ្នំនៅកន្លែងហ្នឹងព័ទ្ធជុំវិញណាជុំវិញកន្លែងហ្នឹងព័ទ្ធជុំវិញហ្មងអូយស្អាតមែនតើអ្នកទាំងអស់គ្នាដែលនៅកន្លែងហ្នឹងដែរគេហៅថារមណីយដ្ឋានទំនប់ស្លានៅខាងស្រុកគងវិស័យខេត្តកំពង់ស្ពឺទេសភាពដែលមានភ្នំបែបនេះអាចនិយាយថាចិត្តភ្នំពេញជាងគេហើយទៅកន្លែងនេះត្រូវប៉ានសម្រាប់អ្នកចូលចិត្តថតរូបទៀតហើយនេះថតរូបជាមួយនឹងធម្មជាតិភ្នំនៅខាងក្រោយនោះស្អាតមែនតើណាអ្នកទាំងអស់គ្នានេះពេលដែលខ្ញុំទៅដល់មើលមួយផ្លែតគិតថានៅជុំអេដូចនៅខេត្តអីខេត្តកពតព្រោះអីភ្នំច្រើនមែនតើឯមានទឹកមានអីទៀតដូចនៅខេត្តកពតអញ្ចឹងយីមែនតាមពិតនៅខាងអីភ្នំស្រង់ស្រុកគងវិស័យខេត្តកំពង់ស្ពឺនេះសោះនិយាយទៅគៀកបកាយមែនតើណាមិននឹកស្មានថាមានទេសភាពស្អាតអញ្ចឹងនេះទៅមកឯណាទៅមកលើកទី1គឺថាស្អាតខ្លាំងមែនតើទេសភាពនៅហ្នឹងណាមានប្លង់ថតរូបអីហ្នឹងនិយាយទៅប្លង់ថតរូបនៅលើហ្នឹងច្រើនមែនតើអាកន្លែងដើរគេធ្វើដើរនៅលើទឹកហ្នឹងមានរៀបចំដាក់ជាទងយល់មានអីផ្កាតែទឹកនៅហ្នឹងធំណាធំឡើងលវឹងលវើយអ្នកនរគ្នាវីដេអូនេះគឺមាននៅប៉ុណ្្នឹងដែរក៏សូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.